សូមគោរពនិងជម្រាបសួរទៅកាន់បងប្អូនអ្នកសិក្សាតាមសង្គមអនឡាញនិង YouTube ផងដែរបាទសម្រាប់ថ្ងៃនេះខ្ញុំមានមេរៀនមួយទៀតដើម្បីចែកម្លែកទៅកាន់បងប្អូនដែលទាក់ទងទៅនឹងការសិក្សាអំពីកម្មវិធី Microsoft Word បន្តពីមេរៀនមុនបាទដើម្បីកុំឲ្យខាតពេលខ្ញុំសូមចូលទៅអនុវត្តនៅក្នុងកុំព្យូទ័រដើម្បីចែកម្លែកទៅកាន់បងប្អូនទាំងអស់គ្នាបាទសម្រាប់វីដេអូមួយនេះគឺការសិក្សាទាក់ទងទៅនឹងការកំណត់សម្លឹងកិច្ចការនៅក្នុង Microsoft Word បាទដើម្បីកំណត់សម្លឹងកិច្ចការយើងត្រូវអនុវត្តតាមវិធីខាងក្រោមបាទទី1គឺយើងចូលទៅកាន់ page ដែលអស់ menu តបមកទៀតយើងយកពាក្យថា page setup បាទដើម្បីកំណត់ page setup មាន2ចំណុចធំៗដែលយើងត្រូវសិក្សាស្វែងយល់គឺទី1 margin គឺជាកន្លែងសម្រាប់កំណត់គែមក្រដាសសម្លឹងកិច្ចការទី2 paper គឺជាកន្លែងសម្រាប់កំណត់ទំហំក្រដាសបាទដើម្បីកាន់តែយល់សូមបងប្អូនមើលរូបភាពខាងក្រោមដែលខ្ញុំបានធ្វើខ្ញុំនឹងបង្ហាញទៅកាន់បងប្អូននេះបាទនេះគឺជារូបភាព page setup នៅក្នុងកម្មវិធី Microsoft Word បាទដើម្បីឲ្យកាន់យល់កាន់តែច្បាស់ខ្ញុំសូមចូលទៅអនុវត្តក្នុង Microsoft Word ជាក់ស្ដែងដើម្បីបងប្អូនកាន់តែយល់បាទដើម្បីកំណត់ page setup នៅក្នុង Microsoft Word យើងទី1យើងត្រូវចូលទៅកាន់បាទដំបូងនៅពេលដែលយើងបើកមកវាស្ថិតនៅក្នុង home menu អញ្ចឹងបងប្អូនបាទដើម្បីយើងចូលទៅកំណត់យើងគ្រាន់តែចូលពាក្យថា page setup menu បន្ទាប់មកយើងយកពាក្យថា page setup បាទវានឹងបង្ហាញទម្រង់ឲ្យយើងអញ្ចឹងវានឹងចេញ3ផ្នែកចំណាំខាន់ទី1 margin ទី2 paper ទី3 layout បាទ margin ដែលយើងត្រូវសិក្សាវាមាន top មាន left មាន bottom មាន right បាទបាទសម្រាប់ចំណុចបន្ទាប់ទៀតតទៅនឹងចំណុចទី 4.1 គឺការសិក្សាអំពី margin tab នៅក្នុង Microsoft Word បាទ margin tab គឺជាកន្លែងសម្រាប់កំណត់គែមក្រដាសសម្លឹងកិច្ចការដែលមាន6ចំណុចដែលយើងត្រូវសិក្សាទី1 top គឺជាកន្លែងសម្រាប់កំណត់កម្រិតក្រដាសផ្នែកខាងលើទី2 bottom ជាកន្លែងសម្រាប់កំណត់ក្រដាសផ្នែកខាងក្រោមទី3 leftសម្រាប់កំណត់កម្រិតក្រដាសផ្នែកខាងឆ្វេងទី4 right សម្រាប់កំណត់កម្រិតក្រដាសផ្នែកខាងស្ដាំចំណុចទី5 footer គឺជាកន្លែងសម្រាប់កំណត់កម្រិតក្រដាសដើម្បីយើងកັບក្រដាសសៀវភៅទី6 getter position គឺជាកន្លែងសម្រាប់កំណត់ក្រដាសផ្នែកខាងឆ្វេងឬខាងស្ដាំបាទសម្រាប់វីដេអូមួយនេះខ្ញុំសូម slash ទៅត្រឹមនេះសិនសូមអរគុណសម្រាប់ការចំណាយពេលវេលារបស់លោកអ្នកមកតាមដានវីដេអូរបស់ខ្ញុំតាំងពីដើមរហូតដល់ចប់សង្ឃឹមថាវីដេអូមួយនេះនឹងផ្ដល់ជាចំណេះដឹងមួយទៅកាន់បងប្អូនដែលទាក់ទងទៅនឹងការសិក្សាអំពី margin នៅក្នុង Microsoft Word បាទសម្រាប់វីដេអូបន្តទៀតដែលខ្ញុំនឹងធ្វើចែកម្លែកទៅកាន់បងប្អូនគឺទាក់ទងទៅនឹងចំណុចទី 4.2 គឺការសិក្សាអំពី paper tab គឺជាអ្វីទី2តើ paper tab មានចំណុចសំខាន់អ្វីខ្លះដែលយើងត្រូវសិក្សាចំណុចទី3ហេតុអ្វីបានជាយើងត្រូវសិក្សាអំពី paper tab បាទដើម្បីយល់កាន់តែច្បាស់សូមបងប្អូនរងចាំតាមដានវីដេអូបន្តរបស់ខ្ញុំនៅវគ្គបន្តទៀតបាទ